អញ្ចឹងនៅក្នុងវីដេអូនេះដែរគឺថាយើងនឹងមកលេងជាមួយវគ្គ Highland Challenges ម្ដងទៀតហើយអ្នកទាំងគ្នាអញ្ចឹងមុននឹងចូលទៅដល់វគ្គរបស់យើងគឺខ្ញុំសូមមកប្រាប់អ្នកទាំងគ្នាមួយដែរគឺខ្ញុំចង់ចេញវីដេអូ detail តទៅជាមួយនឹង Highland Challenges នេះគ្នាប៉ុន្តែដោយសារតែវាហួសអញ្ញាថាវាហួសពេលកំណត់ច្រើនអញ្ចឹងគឺយ៉ាគឺខ្ញុំគិតថាឲ្យវាទៅផុតមកទៅបានថាខ្ញុំមកបាននិយាយពី benefit វាអញ្ចឹងណាចឹងអ្នកទាំងគ្នាដែលលេងរដូវមានចាប់អារម្មណ៍ថាកន្លែងមួយដែលគេដាក់អសរសំទុតតែគេដាក់អាកន្លែងពណ៌ខៀវនៅចុងរូបផ្កាយនេះអត់ចឹងនៅពេលដែលចូលមកដល់កន្លែងហ្នឹងអ្នកទាំងគ្នានឹងឃើញពាក្យថា top players ចឹងបើអ្នកទាំងគ្នាចង់បានជីម free ដែលមានអស់លុយអត់មានអីមករៀគ្រាន់តែអ្នកទាំងគ្នាវាយជាមួយ challenge ហ្នឹងធ្វើយ៉ាងណាឲ្យសល់មកតិចបំផុតអសុំតអសម្មងច្រើនបំផុតបានន័យថាអ្នកទាំងអស់គ្នាជាអ្នកទៅវាយ challenge ហ្នឹងធ្វើយ៉ាងណាឲ្យម៉ោងដែលលឿនបំផុតណាអញ្ចឹងនៅពេលអ្នកគ្នាវាយលឿនបំផុតទៅគឺនាទីគឺនៅសល់ច្រើនហើយអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺថាគេដាក់ថាអ្នកលេខ1គឺទទួលបានចំនួន5000ជីមលេខ2 3000ហើយចំនួនលេខ3នៅ1500ជីមហើយក៏គេដាក់ថា last set group use 100% leaderboard update for every 30 minutes អញ្ចឹងបានន័យថាគឺ bot ហ្នឹងគឺគេ update រហូតពីកន្លះម៉ោងទៅកន្លះម៉ោងអញ្ចឹងណាពីព្រោះថានៅមានអ្នកដែលវាយហ្នឹងគឺបានន័យថាលឿនជាងគេអញ្ចឹងទៅអញ្ចឹងនៅពេលដែលលឿនណាគឺយើងទៅទទួលបានជីមដែលគេដាក់ឲ្យអញ្ចឹងគឺគេបានដាក់លេខ1លេខ2លេខ3ទៅតាមហ្នឹងទៅអញ្ចឹងអាចថា challenges នេះគឺយើងស្វែងរកជើងខ្លាំងថាតើអ្នកគេដែលវាយបានលឿនខ្លាំងជាងគេអូខេអញ្ចឹងអានេះគឺមកដូចជាថាលេខ1គេមាន1អញ្ចឹងលេខ4មាន1ដែរលេខ6មួយដែរលេខ8ហើយនិងលេខ10ហើយនិង12អញ្ចឹងកន្លែងទាំងអស់ហ្នឹងគឺសិតតែជាវគ្គដែលពិបាកអញ្ចឹងសម្រាប់ដែលវគ្គដែលអត់មានអាពណ៌ខៀវនេះទេគឺយះវាថា 50% ឬ 50% ដែលយើងអាចងាយស្រួលក្នុងការទទួលបានផ្កាយ3អូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់វគ្គរបស់យើងយកតែម្ដងទៅគឺជាវគ្គ Noble Number 9ដែលជាដូចជាបើកជុំមិញដោយសារតែជុំមិញខ្ញុំហ៊ានរវល់អញ្ចឹងទៅក៏អត់បាន record យកមក record ពេលផឹកវិញអូខេចាឥឡូវយើងចាំមើលអូកັບសេរីអូនេះនេះនេះគឺជាអាវរបស់ Highland ត្រូវខ្ញុំមិនដឹងដែរតែធម្មតាតែ challenge របស់ Highland គឺគេដាក់អាវហ្នឹងមកហើយអូខេអញ្ចឹងនេះគឺជាលបងផ្ទះដែលមានចិញ្ចៀវកាអាវមកសែតមកហ្មងទាំងអាវទាំងខោហើយនេះគឺជា Town Hall នេះ Castle នៅកណ្ដាលអូខេអូ Wait ឥឡូវអ្នកទាំងអស់គ្នាឆ្ងល់អត់ថាធ្វើយ៉ាងណាដើម្បីយកធុងលុយនេះបានប៉ុន្តែអ្វីដែលសំខាន់យើងឃើញសិលសាក់សពនៅគៀនហ្នឹងឯងអញ្ចឹងមិនថាកន្លែងហ្នឹងគេប្រកាសជាប្រកប weapon នៅហ្នឹងឯងគេមិនឲ្យយើងចូលងាយស្រួលទេអូខេអញ្ចឹងឥឡូវនេះគឺបើសិនអញ្ចឹងតើខ្ញុំអាចដាក់goblin នេះឡើងនេះមួយអ្នកទាំងគ្នាពួកអីមើលឃើញហ៎2 3 4រឺតងប់បាត់អូខេឥឡូវយើងទៅហមមើលកន្លែងណាដែលយើងអាចលួចបានតទៅទៀតណាអ្នកទាំងគ្នានេះមួយដែរលួចមួយដែរ1 2 3អឺលួចកាតនេះអ្នកទាំងគ្នានេះអូ my god ចោលប៉ាលើហើយលេងនេះចឹងដល់សានេះគឺមានផ្ទះជាងនៅហ្នឹងអូអត់កាតទេកំតនអាលួចនេះវិញលួចនេះវិញយើងសុខភាពជាងដល់សាតាអត់មានណែអ្នក builder នៅនឹងអញ្ចឹងអូខេដាច់ goblin មួយឯងខ្ញុំដាក់ឲ្យលួចទៀតអូខេដាច់អញ្ចឹងឥឡូវនេះគឺយើងអាចចូលទៅបើសិនជាបបាឈប់អូមកជិះ Tesla មកមកកណូអូនៅមួយទៀតណែអូទីខ្វែលើទីខ្វែលណែអ្នកទាំងអស់គ្នាអឺអត់អីជួយកន្លែងនេះបាញ់ទៀះកៅដតអូខេដាច់អឺអត់ដាច់ដាក់មួយទៀតអត់ដាច់ទៀនតសាវហ្មងហ៎ឲ្យខ្ញុំដាក់នេះមើលអូខេឥឡូវនេះគឺយើងនៅសាលឡានេះមួយខ្ញុំជឿតដាក់ចោលដែរហ្នឹងអ្នកនរខ្ញុំមិនដឹងថាត្រូវចូលមកអីមកដែរអ
បាទនេះមួយទៅអឺទីងកควีนខ្ញុំមើលអ្នកនរអគ្នាអឺងកควีนបាទងកควีนបាទហើយអាយ៉ាខ្ញុំដាក់ច្រឡំចេះទៅនៅឃើញអូខេចឹងយើងនៅសល់តែអាចាបនេះមួយទេអូមែនខ្ញុំភ្លេចឃើញថានេះសល់តែនេះមួយទៀតអូអូខេខ្ញុំបែនចោលមិនសិនអឺភ្លេចថាបើបែនទៅអាចាបនោះវាអត់ទៅទៀតអូ my god ច្រឡំច្រឡំតើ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  come on come on go go អូតើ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 អឺញ៉ាំថាអូ my god អឺដាច់អឺនៅដល់នេះឈ្នះតែអូមកព្រោះមិញគេឈ្នះយកមកអូខេអញ្ចឹងអានេះគឺថាយកវគ្គនេះគឺយើងរៀងខ្លីដែរអញ្ចឹងណាអ្នកនរគ្នាវាអត់មានអីយូរទេដល់សារតែវគ្គនេះវាអត់សូវពិបាកប៉ុន្តែដូចអ្នកនរគ្នាឃើញមិញអញ្ចឹងខ្ញុំច្រឡំទៅបែណាអាខ្ញុំឲ្យកាត់លឿងអានេះហ៎ Inferno ហ្នឹងហ៎ដល់ពេលអញ្ចឹងទៅយ៉ាវាលក្ខណៈថាអត់បាញ់បានទេមិនមែនថាឲ្យ Inferno ទៅអឺត្រូវរបស់យើងនឹងទៅវាយជាមួយនឹងអា defend ទាំងអស់នឹងអត់កើតែយតែយើងដាក់កាតលឿងគឺគ្នាយើងក៏អត់វាយខាងគេក៏អត់វាយដូចគ្នាអូខេអានេះគឺយើងខ្លាំងមិនទាន់បានទេអ្នកគ្នានៅសល់2នេះទៀតហ៎អូខេអញ្ចឹងសម្រាប់វគ្គទី9នេះតើអ្នកទាំងអស់គ្នាវាយប្រហែលដងដែរបាទដាច់ចឹងសម្រាប់ខ្ញុំគឺខ្ញុំចូលតែម្ដងទេគ្រាន់ថាវាប្រផិតប្រផាយបើន័យថាវាក្បែរងក្បែរចាញ់អីចឹងទៅដូចអ្នកគ្នាឃើញអាចចង់មិនចឹងគឺនៅសល់តែផេតរបស់ស្ដាច់មួយទេហើយវាធានាមែនតើគឺជុចបែនជុចអីណាវិញនឹងអូខេអ្នកទាំងអស់ក្នុងវីដេអូនេះរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយកុំភ្លេច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីទាំងអស់គ្នាបាយបាយ See you next video